OK សួស្តីពុកម៉ែបងប្អូនអរគ្នាថ្ងៃនេះយើងមកធ្វើការមើលមីងយើងកាត់នៅគៀនផ្ទះកាត់ធ្វើដំណាប់ស្វាយបងប្អូនជាដំបូងសូមជម្រាបដល់ពុកម៉ែបងប្អូនអរគ្នាសូមជួយចុច Subscribe និងចុច Like អ្នកមួយដើម្បីទទួលបានវីដេអូថ្មីៗពី Page Bit 7 នេះ Bit 7ឥឡូវសូមជួយទស្សនាដល់គ្នាបាទនេះអ៊ំត្រូវការគោយើងដំបូងយើងចាប់កឹមស្វាយឲ្យម៉ត់អញ្ចឹងមកកិនស្វាយម៉ត់ហើយយើងដងដាក់ឲ្យដាក់ភ្លើងអញ្ចឹងមកនេះយើងគោវាគោដូចយើងគោនំគោអញ្ចឹងបងប្អូនយើងគោវាគោធ្វើម៉េចគោឲ្យដាច់ទឹកដូចយើងគោនំគោគោចុះគោឡើងអញ្ចឹងបងប្អូនយើងមិនគោវាគោឲ្យវាជាប់ល្អវាស្អិតល្អបងប្អូនយើងគោវាអញ្ចឹងមកបាទទៅដាក់គោវាគោចុះគោឡើងដើម្បីឲ្យវាដាច់ទឹកយើងគោរហូតដល់វាដាច់ទឹកហ្នឹងបងប្អូនដើម្បីឲ្យនេះគឺជាភ្លើងយើងដុតឲ្យខ្លាំងចឹងបានវាឆាប់ពុះនេះឥឡូវយើងគោធ្វើការគោខ្លាំងណាអ៊ំគេគិតធ្វើការនេះតោះថាគោនេះចិត្តផ្ដើមពុះផ្ដើមពុះតិចតិចនេះអ៊ំគិតជំនាញធ្វើគិតយកស្វាយអានេះគេហៅស្វាយខ្ទិះបងប្អូនយើងគោវាចុងមកគោឲ្យសពឲ្យដាច់ទឹកគោវារហូតហើយយើងយកទៅដាក់វានឹងថាសអីដើម្បីហាធ្វើបានតំណត់ស្វាយថាស្វាយគឺគេគោអញ្ចឹងបងប្អូនគេធ្វើអញ្ចឹងបងយើងគោអញ្ចឹងគោយកទៅវាដាច់ទឹកអញ្ចឹងបងប្អូនយើងគោចុះគោឡើងគោឲ្យខ្លាំងអញ្ចឹងនេះបងប្អូនអូយទៅទៅឡមកទេចាប់ផ្ដើមពុះតិចតិចល្អមែនទេនេះអ៊ំគាត់ខំពោគាត់ថាចុកដៃណាគេគោអញ្ចឹងបងប្អូនសូមអរគុណ។